គេបាទនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពីរបៀបបដូរភាសាបាទនៅពេលដែលយើងចង់បដូរ app របស់យើងពីភាសាអង់គ្លេសមកភាសាខ្មែរបាទខ្ញុំនឹងរើសយក template ប្រភេទ block បាទដើម្បីងាយស្រួលក្នុងការបង្ហាញតែគឺ iBlock បាទបងប្អូនអាចធ្វើការ search ទៅតាម keyword ណាពេលយើងចង់ធ្វើ app អ្វីមួយដូចជា YouTube ដូចជា music ដូចជា blog ឬក៏ website អញ្ចឹងយើងអាច search ក្នុងនឹងបានបាទនៅពេលដែលនេះគឺយើងរើសយកមកបាទរើសយក template ហ្នឹងមកអូខេសម្រាប់ application ID បងប្អូនសូមកុំសរសេរដក clear ណាការសរសេរដក clear គឺវាអត់ស្គាល់ទេអញ្ចឹងសូមសរសេរអ្វីមួយក៏បានដែរដើម្បីជាការចំណាំទេព្រោះអីពេលដែលយើងបង្កើត app ហ្នឹងហើយពេលដែលយើង public វាទៅ Google Play ឬក៏ App Store ហ្នឹងគឺយើងផ្លាស់ប្ដូរឈ្មោះទៅតាមអ្វីដែលយើងចង់បានទេអានេះគ្រាន់តែយើងដាក់ចំណាំទៅលើ ID នៃ mobile app របស់យើងណាអូខេឥឡូវខ្ញុំនឹងអត់ខ្ញុំដាក់ iBlock ធម្មតាដដែលឬក៏ខ្ញុំដាក់ឈ្មោះ website របស់ខ្ញុំក៏បានបាទក្នុងករណីដែលវាចេញសញ្ញាពណ៌លឿងបែបនេះគឺវាបង្ហាញថាឈ្មោះហ្នឹងអាចធ្លាប់ត្រូវបានប្រើណា already exist អញ្ចឹងយើងអាចបន្ថែម VBL app អាចបន្ថែមអក្សរ S អីមួយអញ្ចឹងទៅគេប្រសិនបើអត់អត់ទៅទៀតមានន័យថាគឺនៅតែមានបើយើងបានបង្កើត app ផ្សេងដែលវាមានឈ្មោះហ្នឹងរួចហើយអញ្ចឹងខ្ញុំដាក់ VBL app block ណានៅតែមានទៀត VBL block តាមអក្សរ S មួយទៀតនៅកន្លែង config នេះខ្ញុំសូមអត់ធ្វើការបង្ហាញជូនទេខ្ញុំនឹងចុច done តែម្ដងបាទឥឡូវយើងបន្តចូលទៅដល់ edit page អូខេអញ្ចឹងនៅក្នុងទំព័រខាងមុខនេះគឺសុទ្ធតែជាអក្សរអង់គ្លេសបាទ about me read my blog see my gallery social network ហ្នឹងគឺសុទ្ធជាភាសាអង់គ្លេសដើម្បីធ្វើការផ្លាស់ប្ដូរនៅទំព័រដំបូងនេះគឺបងប្អូនត្រូវតែស្គាល់អំពីទំព័រនីមួយៗសិននៅលើ page បងប្អូនឃើញអក្សរ page នេះហ៎បាទនៅខាងនេះគឺមាន HTML ជាលក្ខណៈ HTML file ណាដែលយើងអាចធ្វើការកែប្រែមាន tab 1បាទ tab 2 tab 3 tab 4 about facebook follow send message twitter បាទតើ tab នីមួយៗហ្នឹងវាមានតួនាទីធ្វើអ្វីខ្លះបាទតើយើងអាចនឹងកែប្រែអ្វីខ្លះបាននៅក្នុងហ្នឹងអញ្ចឹងដើម្បីធ្វើការកែប្រែទៅតាម tab នីមួយៗគឺយើងចុចនៅលើ edit បាទ tab 1 edit
បាទអញ្ចឹងនៅក្នុង tab 1គឺជាទំព័រគឺជាទំព័រដើមដំបូងដែលបងប្អូនមើលឃើញ about me read my blog see my gallery អីហ្នឹងអូខេអញ្ចឹងបងប្អូនមើលខាងស្ដាំនេះនៅខាងស្ដាំនេះគឺមាន header image ណា header image គេដាក់top logo top logo អញ្ចឹងបងប្អូនអាចចុចទៅមើលចេះចុចកន្លែងហ្នឹងទៅ welcome អញ្ចឹងបងប្អូនឃើញមានអក្សរស្មោលនៅក្នុងនេះគឺជាអក្សរ welcome អញ្ចឹងក្នុងករណីដែលបងប្អូនចង់ធ្វើការផ្លាស់ប្ដូរអក្សរ welcome នេះទៅជាអក្សរខ្មែរគឺយើងត្រូវបង្កើតជាលក្ខណៈរូបភាពណាត្រូវប្រើប្រាស់នៅកម្មវិធី Photoshop ដើម្បីសរសេរអក្សរ welcome ហ្នឹងតាមទំហំដែលត្រូវជាមួយនឹងរូបភាពចាស់ឥឡូវយើងចង់ដឹងថាតើរូបភាពចាស់នេះវាមានទំហំប៉ុណ្ណាសំទោសបាទខ្ញុំច្រឡំចុចតាមពីខេទៀតគឺយើងត្រូវចុចទៅលើរូបហ្នឹងហើយយើង download វាមើលមកថ្ងៃ download វា download មកគេ download ហើយយើងអាចទៅបើកមើលរូបភាពហ្នឹងបាទយើង open វាមកបាទបងប្អូនចង់ដឹងថាត្រូវកាត់រូបភាពនឹងទំហំប៉ុណ្ណាយើងអាចចុចលើនេះហើយយកពាក្យ file info បាទគឺមានទំហំ109គុណនឹង58 pixel អញ្ចឹងយើងបើកphotoshop មកយើងកាត់ទំហំប៉ុណ្ណឹងយើងអាចដាក់សរសេរជាអក្សរខ្មែរសំសាគមអីចឹងទៅអូខេអញ្ចឹងដើម្បីផ្លាស់ប្ដូរអក្សរនៅលើនេះគឺបងប្អូនពុំអាចសរសេរនៅលើនឹងបានតែម្ដងទេបងប្អូនមើលខាងស្ដាំនេះគេដាក់ថា button menu item អញ្ចឹងវាមាន about me read my blog see my gallery អូខេហើយបងប្អូនរំកិលមកខាងក្រោមទៀតខ្ញុំកិលមកខាងក្រោមនេះឃើញគេដាក់ពាក្យថា item property ឥឡូវខ្ញុំចុចលើ about me អញ្ចឹងបងប្អូនឃើញហើយ about me នេះគឺវាមាន item background យើងចុចលើនេះមកនឹងឃើញ background របស់វាហើយតើ background វាលក្ខណៈបែបណាអញ្ចឹងនេះគឺជា background ដែលមានរូបដូចជាប្រទេសឈើអីនេះអញ្ចឹងបងប្អូនក៏អាចធ្វើការផ្លាស់ប្ដូរនៅ background នេះទៅដាក់រូបផ្សេងបានហើយយើងអាចកាត់ទំហំប៉ុណ្ណាគឺដូចខ្ញុំបានបង្ហាញជូនមិញហ្នឹងយើង download មកហើយយើងទៅមើលទំហំនៃ background ហ្នឹងសិនអូខេក្នុងមេរៀននេះខ្ញុំចង់បង្ហាញអំពីការផ្លាស់ប្ដូរភាសានៅក្នុងនេះយើងចង់ទៅជាភាសាខ្មែរអញ្ចឹងណា about me អញ្ចឹងនៅកន្លែងនេះបងប្អូនឃើញគេដាក់អក្សរថា title ណាចំណងជើងអញ្ចឹងខ្ញុំនឹងផ្លាស់ប្ដូរទៅជាភាសាខ្មែរដាក់ថាអំពីយើងអញ្ចឹងណាអំពីខ្ញុំឬក៏អំពីយើងអញ្ចឹងទៅអញ្ចឹងពេលដែលបងប្អូនធ្វើហើយយើងចុច saveអ៊ីចសែលខ្ញុំបន្តមកទៀត read my blog បាទ read my blog អញ្ចឹងយើងអាចនេះចុចលើ read my blog ឡើងនេះមកបន្តមកទៀតយើងសរសេរវាទៅជាអីគេblog របស់ខ្ញុំអញ្ចឹងទៅបោះជើងលោកបន្ត blog របស់ខ្ញុំបាទយើងចុច save មក blog របស់ខ្ញុំ see my galleryបាទ see my gallery វិចិត្រតកឬក៏យើងអាចដាក់ថារូបភាពអញ្ចឹងទៅរូបភាពបន្តមកទៀត social network បាទ social network យើងចុចលើ social network យើងអាចដូរទៅជាបណ្ដាញសង្គមបាទសម្រាប់បងប្អូនដែលចង់ធ្វើ mobile app ជាលក្ខណៈភាសាខ្មែរណា around the world បាទ around the worldក្នុងករណីដែលយើងអត់ពេញចិត្តយើងចង់លុបចេញក៏យើងអាចធ្វើការលុបចេញបានដែរដោយយើងចុចលើសញ្ញានេះ remove select menu item
ពេលយើងចុចលើនេះមកបាទបណ្ដាញសង្គមនេះ go to my page នេះយើងអាចចុចសញ្ញាដកទេមកយើងលុបវាចេញហើយ around the world បាទ around the world អញ្ចឹងយើងអាចធ្វើចុចសញ្ញាដកទេមកគឺលុបចេញអញ្ចឹងយើងចង់ទុកតែ about ពីយើង plot របស់ខ្ញុំរូបភាពបណ្ដាញសង្គមយើងចង់ទុកតែ4ហ្នឹងអញ្ចឹងបើយើងចង់ដាក់បន្ថែមយើងអាចចុចនេះសញ្ញាបូកមកអូខេយើងនឹងចុចបន្ថែមហើយអញ្ចឹងខ្ញុំនឹងលុបចេញវិញខ្ញុំចង់ទុកតែ4ទេអូខេអញ្ចឹងនេះគឺជាការដូរភាសាខ្មែរឬក៏ទៅភាសាផ្សេងៗទៀតបាទគឺយើងធ្វើបែបហ្នឹងណាអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូខាងក្រោយទៀតក្នុងការស្វែងយល់អំពីเทปនីមួយៗ